ខ្ញុំប្រកាសរណាសូមក្រោតថ្វាយបង្គំព្រះមហាសង្ឃរាជទាំងពីរគណៈនៃព្រះរាជាណាចក្រកម្ពុជាសូមក្រោតថ្វាយបង្គំបណ្ឌិតចៅសញ្ញាតអបគុណសម្ដេចដែលបានផ្ដល់ពេលវេលានៅក្នុងកិច្ចសម្ភារស្ដីពីពុទ្ធសាសនានិងសន្តិភាពនៃសាព័ន្ធមានដើម7សូមបង្គំថ្វាយប្រកាសរណាប្របាទសម្ដេចនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាសូមគោរពសម្ដេចតេជោនិងសូមគោរពសម្ដេចបរធិបតីហ៊ុនម៉ាណែតអាដាមលោកជំទាវលោករស្មីនាងកញ្ញាទាំងអស់ដែលតែងតែគាំទ្រកម្មវិធីសាសនានិងសន្តិភាពជាក៏ប៉ុន្តែថ្ងៃនេះខ្ញុំមានប្រធានបទពិសេសមួយជាមួយនឹងសម្ដេចមនិតយោសញ្ញិតឲ្យយើងលើកទៅលើការពិភាក្សាស្ដីពីគុណតម្លៃនៃការសាមគ្គីជាតិតាមបែបពុទ្ធសាសនាស្ដីពីការគាំពៀរប្រជិទ្ធហ្វូណនដេជោសម្ដេចដោយសម្ដេចបានដឹងហើយថាមួយរយៈពេលនេះរាជរដ្ឋាភិបាលបានផ្ដោតសំខាន់ទៅលើការយកចិត្តទុកដាក់ការជីកប្រជិទ្ធហ្វូណនដេជោដែលជាប្រធានបទក្តៅមួយទាំងនៅក្នុងតំបន់និងក្រៅតំបន់ក្រៅតំបន់ដោយប្រទេសមួយចំនួននៅក្នុងតំបន់ហ្នឹងគឺហាក់បីដូចជាមិនគ្រប់គ្រងប៉ុន្មានទេសម្រាប់គម្រោងប្រជិទ្ធហ្វូណនដេជោនេះដាច់តឡៃសម្រាប់ក្រៅតំបន់ហ្នឹងប្រទេសនៅក្នុងប៉ែអឺរ៉ុបហ្នឹងក៏មិនហាក់បីដូចជាមិនគ្រប់គ្រងគម្រោងប្រជិទ្ធហ្វូណនដែរប៉ុន្តែយ៉ាងណាក៏ដោយសម្រាប់ប្រជាពលរដ្ឋធម្មតាចាប់ពីអ្នករស់ស៊ីតូចតាចរហូតដល់ប្រមុខដឹកនាំសំខាន់ហ្នឹងគឺបានបដញ្ញាចិត្តថានឹងបង្កើតឲ្យមានការជីកប្រជិទ្ធហ្វូណនដេជោពីជ្រុងពុទ្ធសាសនាវិញក្នុងនាមសម្ដេចដែលទទួលបានកោបរងខ្ពង់ខ្ពស់ហើយនិមន្តដើរច្រើនមែនទែននៅទូទាំងពិភពលោកសម្ដេចមានសង្ឃដីកានិងមានការយល់ឃើញយ៉ាងណាដែរទីតាសូននិមន្តសូមនមស្ការចំពោះគុណនៃព្រះត្រៃរតដោយសេចក្តីគោរពសូមក្រាបថ្វាយបង្គំសម្ដេចព្រះមហាសង្ឃរាជសូមចម្រើនពរចំពោះព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាសម្ដេចបវរធិបតីសម្ដេចប្រធានព្រឹទ្ធសភាជាទីស្រឡាញ់រាប់អានកិច្ចការអន្តរជាតិយើងឃើញមករយៈខ្លីនេះឃើញច្រើនហើយជាជ្រុងក្នុងនាមជាក្នុងនាមថ្មជាប្រសង់ពុទ្ធសាសនាខ្មែរថ្មពេញចិត្តហើយគ្រប់គ្រងចំពោះការជាកម្មគម្រោងប្រជិទ្ធហ្វូណនដែលជួននេះគណៈព្រោះវាជាវាកិច្ចការទាំងអស់នេះយើងធ្វើដើម្បីជាតិយើងដូចជាមិនមានហេតុផលឲ្យយើងធ្វើគណៈអីផ្សេងទេព្រោះយើងនៅលើទឹកដីយើងធ្វើសម្រាប់កូនចៅយើងសម្រាប់សេចក្តីសុខរបស់យើងការរីកចម្រើនរបស់យើងវាជារឿងដែលយើងត្រូវតែគ្រប់គ្រងគណៈហើយសម្ដេចមែនទែនទៅប្រធានបទជាច្រើនណាស់បានជជែកគ្នាមួយរយៈពេលចុងក្រោយនៅក្នុងគុណតម្លៃនៃការបង្កើតសាមគ្គីភាពតាមបែបទ្រឹស្ដីពុទ្ធសាសនាវិញប្រជាជនខ្មែរនៅពេលដែលមានគម្រោងប្រជិទ្ធហ្វូណនដេជោកាត់ឡើងគឺថាមានមតិខ្លះហ្នឹងនៅខាងក្រៅហ្នឹងគឺមានការប្រឆាំងទៅដាច់តឡៃសម្រាប់ប្រជាជននៅក្នុងស្រុកហ្នឹងគឺថាមានការគ្រប់គ្រងច្រើនមែនទែននៅក្នុងទ្រឹស្ដីតាមបែបពុទ្ធសាសនាវិញនៅពេលដែលជាតិសាសន៍មួយមានការសាមគ្គីគ្នាមានការសហការគ្នាដើម្បីគាំពារទៅលើផលប្រយោជន៍ជាតិថាតើវាមានសារៈសំខាន់ដែរទេហើយអាចបានបុណ្យកុសលច្រើនទេសម្ដេចមើលប្រទេសជាតិនេះវាប្រទេសជាតិហើយយើងនឹងអត់ខុសគ្នាទេយើងគឺជាប្រទេសជាតិគឺជាយើងយើងមិនអាចមានបានមិនអាចមានវត្តមានបានទេប្រសិនបើគ្មានប្រជាជាតិហើយប្រជាជាតិក៏មិនអាចនឹងតាំងនៅបានដែរប្រសិនបើគ្មានពលរដ្ឋគឺយើងនឹងឯងកណាហើយយើងបើសិនជាយើងមិនធ្វើអ្វីដើម្បីខ្លួនយើងទេតែយើងធ្វើអ្វីដើម្បីអ្នកណាគឺជាសេចក្តីសុខរបស់យើងនៅក្នុងព្រះពុទ្ធសាសនាតាមជ្រុងព្រះពុទ្ធសាសនាដែលនិយាយ
ប្រជាជាតិមួយដែលអាចតាំងនោមបានតាំងមមបានអាស្រ័យដោយសារតែមានសាមគ្គីភាពសាមគ្គីភាពនេះគឺវាតាក់ទងនឹងផ្លូវចិត្តផ្លូវចិត្តនេះគឺវាតាក់ទងនឹងការស្វែងយល់អ្វីដែលកំពុងតែកើតមានឡើងនៅលើទឹកដីរបស់ខ្លួនកណាកណានៅក្នុងទ្រឹស្ដីពុទ្ធសាសនាគឺមានពធមួយដែលព្រះអង្គត្រាស់សម្ដែងនិយាយអំពីសរណីយធម៌6យ៉ាងដែលជាធម៌ដែលត្រូវតែរលឹកប្រជាជាតិគ្រប់រូបប្រជាជនគ្រប់រូបត្រូវតែរលឹកនៅធម៌នេះទី1បើចង់ឲ្យទឹកដីនឹងមានសាមគ្គីភាពតាំងមាំនៅបានទី1ប្រជាជាតិប្រជាពលរដ្ឋទាំងអស់គណៈត្រូវមានមេត្តាកាយកម្មចំពោះគ្នានឹងគ្នាអ្វីជាមេត្តាកាយកម្មគឺត្រូវតែមានការធ្វើនៅអំពើណាជាកុសលអំពើណាជាអំពើល្អតាមរយៈកាយបែបយ៉ាងការគោរពតាមរូបភាពជាប្រពៃណីវប្បធម៌អ្វីគ្រប់យ៉ាងអ្វីដែលជាកាយវិការល្អហ្នឹងគេដែលធ្វើចំពោះគ្នានឹងគ្នានឹងឈ្មោះថាជាមេត្តាកាយកម្មគណៈគណៈមេត្តាវចីកម្មនិយាយសម្ដីពីរោះពិសាជាមួយគ្នាមិនថាឡើយទៅចំពោះមុខឬក៏កំបាំងមុខទេគណៈគណៈយើងមិនអាចប្រមាថពុទ្ធសាសន៍ខ្លួនឯងបានទេគណៈទោះតែក្នុងលក្ខខណ្ឌណាខ្លះដែលបើសិនជាមានការកែតម្រូវគឺការកែតម្រូវដោយវាចាហ្នឹងគឺប្រកបដោយមេត្តាមានន័យថាប្រកបដោយក្តីស្រឡាញ់មិនមែនជេរបន្តិចផ្ដាសាទេណាគណៈគណៈអញ្ចឹងប្រជាពលរដ្ឋទាំងអស់ហ្នឹងត្រូវមានមេត្តាកាយមេត្តាវិជ័យកម្មហ្នឹងជាមួយគ្នាទី3មានមេត្តាមនោកម្មគណៈនេះមេត្តាមនោកម្មនេះសំខាន់ណាស់ត្រូវមានចិត្តនឹងសង្គ្រោះគ្នាស្រឡាញ់គ្នាហើយមានត្រូវមានធ្លុងមួយត្រូវមានចិត្តជាធ្លុងមួយជាមួយគ្នាឧទាហរណ៍ដូចជាករណីបច្ចុប្បន្នហ្នឹងគណៈរដ្ឋាភិបាលដែលកំពុងតែប្រឹងយ៉ាងខ្លាំងមែនទែនក្នុងការជំរុញឲ្យប្រជាជនហ្វូណននេះកើតមានឲ្យបានគណៈរឿងច្រើនទៀតនៅពីក្រោយឆាកអស់លោកអ្នកស្ដាប់សម្ដេចដេជោមានប្រសាសន៍ទៅដឹងហើយតកតងនឹងរឿងតើផលលំបាកអ្វីខ្លះដែលយើងប្រឈមមុខហើយផលអ្វីខ្លះដែលយើងបានមកពីការជីកព្រែកនេះគណៈអញ្ចឹងចិត្តរបស់ពលរដ្ឋគ្រប់រូបត្រូវតែបើសិនជាចង់ឲ្យប្រជាជាតិយើងរឹងមាំយើងត្រូវតែរួមគ្នាហើយត្រូវតែដោះស្រាយកិច្ចការអ្វីតាមផ្ដើមចេញពីផ្លូវចិត្តនឹងឲ្យមានមេត្តាមនុស្សកម្មចំពោះគ្នាគណៈគណៈអញ្ចឹងមូលដ្ឋានគ្រឹះ3នេះកាយវាចាចិត្តនេះត្រូវជាធ្លុងមួយដើម្បីនឹងបង្កើតបាននៅសាមគ្គីភាពគណៈទី4គឺលាភៈមានន័យថាដើម្បីឲ្យសង្គមមួយនឹងវាមានសាមគ្គីភាពមានន័យថាពលរដ្ឋទាំងអស់គ្នាពលរដ្ឋប្រជាជាតិទាំងមូលគ្រប់ស្ថាប័នទាំងអស់ត្រូវចេះចែកមានន័យថាចែកលាភគ្នាពាក្យថាលាភក្នុងនេះសំដៅយល់ថាការបែងចែកផលប្រយោជន៍ផលប្រយោជន៍រួមទាំងអស់ហ្នឹងឲ្យបានស្មើគ្នាស្មើក្នុងន័យថាទៅតាមអ្វីដែលអាចទទួលយកបានសមស្របហើយរឿងប្រជាជាតិនេះរដ្ឋាភិបាលមិនមែនជីកទុកទៅសម្រាប់មនុស្ស2-3នាក់ណាគឺសម្រាប់ប្រជាជាតិទាំងមូលប្រទេសទាំងមូលប្រទេសទាំងមូលតចំនួនបើនិយាយទៅអ្នកណាក៏ដោយឲ្យតែឈ្មោះនៅលើទឹកដីកម្ពុជាដែលមានឈ្មោះថាខ្មែរហ្នឹងបានផលពីប្រជាជាតិនេះទាំងអស់គណៈហើយរឿងទាំងអស់នេះអត់មានរឿងអីចម្លែកទេប្រទេសណាក៏គេធ្វើអញ្ចឹងដែរតែគេធ្វើដើម្បីជាតិគេគឺដើម្បីពលរដ្ឋរបស់គេហ្នឹងហើយប្រជាជាតិហ្នឹងត្រូវតែគ្រប់គ្រងជាពិសេសពលរដ្ឋហ្នឹងគ្រប់គ្រងព្រោះជាប្រយោជន៍របស់យើងទាំងអស់គ្នាដែរផលប្រយោជន៍របស់ខ្លួនដែរសេដ្ឋកិច្ចលំហូរអីសពបែបយ៉ាងហ្នឹងអញ្ចឹងគឺអត់មានហេតុផលអីត្រូវមិនគ្រប់គ្រងទេគណៈមិនគ្រប់គ្រងហើយបើសិនជាបុគ្គលណាមួយមិនគ្រប់គ្រង
គម្រោងដើម្បីធ្វើឲ្យជាតិរីចម្រើនទេណាអាហ្នឹងវាមានន័យថាគេមិនឧទាហរណ៍ជាតិណាបើសិនជាបុគ្គលនោះជាបរទេសអាហ្នឹងយើងមិនបាច់ឆ្ងល់ទេគេមិនទៅស្រឡាញ់ជាតិយើងជាងស្រឡាញ់ជាតិគេទេក៏ណាតែបើយើងជាខ្មែរយើងជាខ្មែរហើយយើងមិនគ្រប់គ្រងយើងមិនគ្រប់គ្រងយើងមិនជួយក្នុងការជំរុញគម្រោងណាមួយដែលជាហេតុនាំឲ្យមានការរីកចម្រើនដល់ជាតិទេណាបុគ្គលនោះឈ្មោះថាជាសត្រូវរបស់ប្រទេសជាតិខ្លួនឯងក៏ណាចុះបើសិនជាកើតជាខ្មែរហើយមិនគ្រប់គ្រងអ្វីដែលដើម្បីធ្វើឲ្យខ្មែររីកចម្រើនវាអាចទៅជាមិត្តរបស់ប្រទេសខ្លួនឯងបានឬក៏និយាយមួយបែបទៅថាគាត់នោះយកខ្លួនឯងជាសត្រូវទៅហើយសត្រូវនៅហ្នឹងហើយកណាព្រោះហ្នឹងវាជាប្រភពនៃសេដ្ឋកិច្ចកណាកណាហើយសេដ្ឋកិច្ចនេះវានិយាយទៅវាជាឆ្នាំងបាយណាជាងកជាងកជាឆ្នាំងដែលធ្វើឲ្យកូនចៅរបស់យើងនឹងរស់នៅមានជីវភាពសមរម្យកណាវាច្រើនទៅទៀតកណាហើយទី6គឺសីលមានថាមានការប្រព្រឹត្តមានសិលធម៌បរិវត្តនឹងមានសិលធម៌នៅក្នុងការរស់នៅក្នុងភាវៈជាបរិវត្តទី7តិដ្ឋិនេះមានការយល់ឃើញដូចគ្នាចុះសំរងគ្នាឯកភាពគ្នាឥឡូវរដ្ឋាភិបាលលោកព្យាយាមធ្វើកិច្ចការនឹងកូនណាបរិវត្តនឹងត្រូវតែមានតិដ្ឋិការយល់ឃើញរួមគ្នាគិតថាការជីកប្រេកនេះគឺជាដើម្បីបបហេតជាតិមិនមែនដើម្បីបបហេតរបស់បុគ្គលណាម្នាក់ទេកូនណាទៀតជាងហេតុទាំង6នេះធម៌ដែលនាំជាហេតុទាំង6នេះអាចធ្វើឲ្យមានសាមគ្គីភាពនៅក្នុងសង្គមបានកូនណាសម្ដេចមានសង្ឃដីកាមួយមានអធិរដីកាមួយជំនវិញសិលធម៌អញ្ចឹងពាក់ព័ន្ធនេះខ្ញុំកណាសូមផ្សារភ្ជាប់ទីបើយើងនិយាយពីសកម្មភាពពាក្យថាសិលធម៌មានទាំងកាយវិការមានទាំងពាក្យពេចន៍ហើយខ្ញុំប្រកាសណាស្ដាប់លើនៅតាមបណ្ដាញតំណងសង្គមមួយចំនួនហ្នឹងគឺថាប្រជាពលរដ្ឋមួយចំនួនដែលជាជនជាតិខ្មែរនៅក្រៅប្រទេសហ្នឹងហាក់បីដូចជាប្រើប្រាស់ភាសាពាក្យពេចន៍មួយចំនួនហ្នឹងគឺស្ដាប់ទៅដូចគឺអត់ពីរោះពីសារណាសម្ដេចហាក់បីដូចជាមិនមានសិលធម៌គ្រប់គ្រាន់នៅពេលដែលការប្រើប្រាស់ភាសាអាមឹងជាបតិចផ្ដាសាប្រទេសខ្លួនឯងអញ្ចឹងនៅក្នុងជ្រុងនៃការការពារបបហេតុជាតិឬក៏នៅក្នុងជ្រុងនៃការផ្ដោតតម្លៃតាមបែបសាសនាវិញថាតើបុគ្គលម្នាក់ហ្នឹងអាចនឹងមានបាបកម្មអ្វីទៅទៀតចាស់អាហ្នឹងយើងបើនិយាយត្រឹមគឺត្រឹមកម្រិតសាមញ្ញយើងបើយើងប្រមាថគ្រូសាខ្លួនឯងហើយយើងជាបុត្រនៃត្រកូលនេះយ៉ាងដូចម្ដេចអាហ្នឹងយើងគិតតែប៉ុណ្្នឹងបានកណាយើងមិនបាច់គិតថាធ្លាក់នរោឬក៏ឡើងឋានសួគ៌អីយ៉ាងម៉េចយើងគិតប៉ុណ្្នឹងកណាបរោះកម្នាក់កើតក្នុងត្រកូលមួយកណាទៀតហើយប្រមាថត្រកូលខ្លួនឯងប្រមាថបងប្អូនខ្លួនឯងប្រមាថផ្ទះខ្លួនឯងដែលធ្លាប់ឲ្យកំណើតហ្នឹងយើងគិតប៉ុណ្្នឹងមនុស្សសាមញ្ញហ្នឹងក៏មិនពិបាកយល់ដែររឿងទាំងអស់ហ្នឹងយើងគិតថាតើកម្រិតនៃសិលធម៌របស់បុគ្គលម្នាក់ដែលមិនឲ្យតម្លៃទៅលើទឹកដីកណាវប្បធម៌ប្រពៃណីពូជសាសន៍របស់ខ្លួនកណាតើកម្រិតសិលធម៌របស់យើងហ្នឹងកម្រិតប៉ុណ្ណាអាហ្នឹងបុគ្គលណាអ្នកប្រមាថហ្នឹងគួរទៅសួរខ្លួនឯងបានចម្លើយនោះច្បាស់លាស់កណាទៀតចាស់សម្ដេចមានចំណុចមួយចំណុចទី6សម្ដេចលើកឡើងពីតិដ្ឋិមានថាការយល់ឃើញបើយើងនិយាយពី
និយាយពីភាសាសាមញ្ញមានថាមតិយោបល់ការយល់ឃើញបុគ្គលម្នាក់នេះសុទ្ធតែមានសិទ្ធិក្នុងការបញ្ចេញមតិហើយចែងទៅនៅក្នុងរដ្ឋធម្មនុញ្ញហើយក៏ចែងនៅក្នុងកតិកាសញ្ញាការសហជីវិតស្តីពីសិទ្ធិមនុស្សសិទ្ធិពលរដ្ឋដែរប៉ុន្តែដាច់តឡៃផ្សារភ្ជាប់ជាមួយសាសនាវិញគឺតតិនេះគឺការយល់ឃើញខ្ញុំប្រហែលឃើញរឿងពីរកើតឡើងនៅក្នុងប្រទេសកម្ពុជាយើងកំពុងតែមានការជជែកដេញដោលភពផលអ្នកខ្លះក៏យល់ឃើញចឹងអ្នកខ្លះក៏យល់ឃើញចឹងដែរមតិខ្លះថាការប្រជីកហ្វូណនដេជោនឹងគឺគ្មានប្រយោជន៍អីសម្រាប់ជាតិសាសន៍ទេមានតែបំផ្លាញមានតែបង្កើតបញ្ហារឿងផ្សេងទៀតមកក៏មិនយកចិត្តទុកដាក់មកយកចិត្តទុកដាក់តែរឿងនឹងហើយអ្នកខ្លះនឹងថាទន្ទឹមនឹងការជីកប្រេងជីកហ្វូណននឹងអ្នកខ្លះក៏បង្អាប់ថាការយកក្បាលប្រទេសភ្លើងពីស្រុកជប៉ុនមកនឹងមកប្រើប្រាស់ក្នុងស្រុកខ្មែរនោះវាគ្មានប្រយោជន៍ទេដូចយកសម្រាមយកមកដាក់អញ្ចឹងសម្ដេចចំពោះក្នុងការយល់ឃើញមានសម្ដេចនៅពេលសម្ដេចនិមន្តដល់ច្រើននិមន្តនៅទូទាំងពិភពលោកហើយមកដល់ប្រទេសកម្ពុជាយើងវិញតាំងពីចំណុចដំបូងមកប្រទេសយើងអត់មានអីទេឥឡូវអ្វីៗគឺមានការរីកចម្រើនច្រើនសម្ដេចយល់ឃើញថាពលរដ្ឋខ្មែរគួរតែបង្កើតទឹកធិបែបណាដើម្បីឲ្យជាតិសាសន៍មួយនឹងគឺស្ថិតនៅក្នុងបរិបទនៃពាក្យថាសាមគ្គីភាពការសហការគ្នាដើម្បីឲ្យដំណើរការទៅមុខអាចប្រកួតប្រជែងទាំងក្នុងបរិបទតំបន់ហើយទាំងបរិបទពិភពលោកទីម្ចាស់សុំនេះមកកាលដែលមានខ្មែរយើងមួយចំនួនមិនគ្រប់គ្រងអំពីគម្រោងជាតិធំធំគណៈឡូវយើងនិយាយត្រឹមគម្រោងប្រេកជីកហ្វូណនគណៈអាចកើតចេញពីបបហេតុពីទី1បុគ្គលនោះក៏អត់យល់ច្បាស់ថាតើអត្ថប្រយោជន៍នៃប្រេកជីកហ្វូណនហ្នឹងវាមានតម្លៃមហាសាលប៉ុណ្ណាសម្រាប់ប្រជាជាតិមួយគណៈក្នុងជ្រុងសេដ្ឋកិច្ចគណៈយើងមិននិយាយជ្រុងនយោបាយការទូតអីមិនយើងគឺត្រឹមថានិយាយឆ្នាំបាយនិយាយត្រឹមឆ្នាំបាយប្រព័ន្ធហ្នឹងអាចកើតទី1គាត់មិនយល់គណៈអ្នកខ្លះក៏ប្រហែលជាមិនស្គាល់ថាអាភូមិសាស្ត្រប្រេកជីកហ្នឹងនៅតាណាផងគណៈសម្ដេចអាត្មាស្មានតែក៏ប្រហែលជាមិនខុសច្រើនដែរមើលទៅកាត់ចេញពីមិនយល់ទី1ទី2បុគ្គលមួយប្រភេទទៀតហ្នឹងគាត់យល់ថាតម្លៃមហាសាលហ្នឹងវាមានមែនហើយកើតពីការជីកការជីកនៅពេលដែលយើងជីកប្រេកហ្នឹងបានគណៈហើយប្រេកនេះបើតាមអាយដាមឧបនាយករដ្ឋមន្ត្រីសុនចន្ទថុលគាត់ថាប្រេកនេះមានតាំងរាប់ពាន់ឆ្នាំមកមុនហ្នឹងគណៈតាំងពីយុគវាជាប្រេកបុរាណរបស់ខ្មែរហ្នឹងខ្មែរគណៈគាត់ប្រើពាក្យរបស់គាត់ហ្នឹងថាដូចជាគ្រាន់តែប្រភេទបើយើងភាសាសាមញ្ញថាដូចជាស្ដារឡើងវិញស្ដារឡើងវិញកាយឡើងវិញវាអត់មានអីថ្មីទេគណៈហ្នឹងហើយបុគ្គលមួយប្រភេទទៀតគាត់យល់ច្បាស់អីច្បាស់តែគាត់មិនសប្បាយចិត្តនឹងរឿងស្អីមួយចំនួនអាចតាកតងនឹងរដ្ឋាភិបាលអាចតាកតងនឹងប្រមុខរដ្ឋាភិបាលឬក៏អាចតាកតងនឹងអវ័យនៅក្នុងចិត្តរបស់គាត់នឹងអាចថាយល់លេះនេះដើម្បីនឹងប្រើជារូបភាពក្នុងការប្រឆាំងប៉ុន្តែបើយើងនិយាយក្នុងទស្សនវិជ្ជាជាជនជាតិខ្មែរគណៈបើធ្វើល្អបើទង្វើនោះវានាំឲ្យយើងជាតិរបស់យើងរីកចម្រើនតើវាមានកំហុសអវ័យគណៈតើវាមានហេតុផលអ្វីដែលយើងមិនអាចគ្រប់គ្រងបានអស្ចារ្យផ្ទះយើងវាអត់មានដងទឹកចុះបើយើងជីកដងទឹកហ្នឹងវាខុសយ៉ាងម៉េចវាមានអីតោះខុសយើងក៏យើងភ័យខ្លាចដីហ្នឹងវាប្រហោងឬក៏យ៉ាងម៉េចហើយយើងមើលតែប្រជាជាតិគេនីមួយៗនោះគណៈគេធ្វើដូចតែយើងដែរហ្នឹងគេធ្វើដូចតែយើងដែរហ្នឹងហើយបើសិនជាយើងលើកហេតុផលណាផ្សេងបើសិនជាយើងប្រឆាំងមកថាយើងមិនពេញចិត្តនឹងការជីក
ព្រៃជីកហ្វូណននេះដែលហេតុថាយើងវាមិនយល់អំពីសារៈសំខាន់និងអត្ថប្រយោជន៍នៃព្រៃនេះយើងអាចសិក្សាទៅគាត់អាចស្វែងយល់ថាអូកើតហេតុផលវាចេះប៉ុណ្ណាទៀតមួយអាហ្នឹងអត់អីទេធម្មតាទេធ្វើស្អីដោយមនុស្សមិនឯកភាពគ្នាទេប៉ុណ្ណាប៉ុន្តែជាយោបល់អាត្មាចម្រើនពរញាតិញោមទាំងអស់ជាជនជាតិខ្មែរទាំងអស់បើគម្រោងនេះវាល្អសម្រាប់ជាតិយើងវាអត់មានអីតោះខុសដោយត្រូវប្រឆាំងទេប៉ុណ្ណាណាតើប្រឆាំងដើម្បីអ្វីហេតុផលអ្វីប៉ុណ្ណាបើសិនជាបុគ្គលណាមួយគាត់សិក្សាស្វែងយល់អំពីអត្ថប្រយោជន៍ទៅគាត់ចង់ក្រោយថាអូរឿងនេះសំខាន់រដ្ឋាភិបាលធ្វើពិតជាត្រឹមត្រូវមែនហើយកណាប្រសិនណាបើបុគ្គលខ្លះគាត់យល់ហើយគាត់នៅតែប្រឆាំងអាហ្នឹងទៅយើងបញ្យល់ឲ្យព្រៃជីកនឹងកើត20ព្រៃជីកហ្វូណននៅទៀតក៏គាត់នៅតែប្រឆាំងនៅទៅហ្នឹងកណាអាហ្នឹងវាជារឿងធម្មតាសម្រាប់នៅក្នុងទ្រឹស្ដីព្រះពុទ្ធសាសនាមានដែរទេលើកឡើងអំពីគុណសម្បត្តិនៃផលប្រយោជន៍បបផ្លូវទឹកសម្រាប់តើមានទេឧបករណ៍ធម្មតាបើយើងគិតអំពីហេដ្ឋារចនាសម្ព័ន្ធវាមាន3ប្រភេទសំខាន់4ប្រភេទសំខាន់ៗទី1ផ្លូវអាកាសទី2ផ្លូវគោកផ្លូវគោកនោះវាមានទាំងការបើកបរដោយម៉ូតូដោយឡាននិងដោយរថភ្លើងហើយមួយទៀតនោះគឺផ្លូវទឹកនៅក្នុងទស្សនវិស័យពុទ្ធសាសនាតើមានបានលើកពីផ្នែកណាមួយនៃគុណសម្បត្តិផ្លូវទឹកដែរឬទេព្រះអង្គលោកដូចជាក្នុងធម៌ធម៌ដូចជាលោកនិយាយលោកសម្ដែងអំពីការរីកចម្រើននៃប្រទេសជាតិកូណាលោកនិយាយចេះវិញកូណាលោកត្រាសម្ដែងអំពីការរីកចម្រើននៃប្រទេសជាតិលោកថានៅពេលដែលប្រជាពលរដ្ឋនៅក្នុងព្រះនគរហ្នឹងប្រកាន់យោធម៌6យ៉ាងនេះដែលមានមេត្តាដែលមានកាយប្រកបដោយមេត្តាចំពោះគ្នាមិនហិង្សាចំពោះគ្នាមិនអីមានវាចាប្រកបដោយមេត្តាមានចិត្តប្រកបដោយមេត្តាហើយចែកផលប្រយោជន៍នឹងនៅក្នុងប្រទេសជាតិនឹងឲ្យបានសមស្របទៅតាមច្បាប់ដែលបានកំណត់នឹងហើយមានការប្រព្រឹត្តសីលធម៌ល្អមានទិដ្ឋិយល់ឃើញគ្នាអត់មានដូចថាធ្វើអីបន្តិចយើងគិតទៅពីខុសគ្នាណារួមមិនឲ្យទៅខុសគ្នាតែឲ្យទៅមានខុសគ្នាបើមានទិដ្ឋិដូចគ្នាអីទាំងអស់គ្នាណាវានាំឲ្យប្រទេសរីចម្រើនរស់នៅបានសុខណាហើយបើអាត្មាជារੂនឹកវាមិនឃើញថាបើសិនជាយើងធ្វើអ្វីមួយដើម្បីឲ្យជាតិរីចម្រើនគណាតើជាកំហុសដែរឬទេគណាវាអត់មានហេតុផលអីណាបងគណាខ្ញុំគណាមួយយ៉ាងហ្នឹងគឺបានដើរទៅប្រទេសមួយព្រោះដោយសារមែនទែនទៅប្រជាហ្វូណនគឺគ្រប់គ្រងដោយគម្រោងមួយផ្នែកហ្នឹងគឺរដ្ឋាភិបាលបានប្រហែលជាអាចនឹងបានកិច្ចថវិកាផ្សេងៗហ្នឹងមកពីប្រទេសដែលជាសម្ព័ន្ធមិត្តរបស់យើងដូចជាប្រទេសចិនទៅខ្ញុំប្រកាសណាទៅកាំងមួយរយៈកណាក៏ទៅដល់អឺរ៉ុបទៅដល់តំបន់ផ្សេងៗនេះឃើញថាប្រព័ន្ធទឹកហ្នឹងប្រព័ន្ធធារាសាស្ត្រហ្នឹងឬក៏ផ្លូវទឹកហ្នឹងគឺពិតជាល្អមែនទែនប៉ុន្តែដាច់តឡៃនៅក្នុងប្រទេសកម្ពុជាយើងនៅពេលដែលមានគម្រោងប្រជាហ្វូណនកាត់ឡើងពុបគឺមានមតិខ្លះថានឹងមានផលប៉ះពាល់សម្រាប់ប្រជាជននៅតាមបណ្ដោយនឹងហើយនឹងខាតបង់អីផ្សេងៗហើយនឹងបង្កឲ្យមានផលលំបាកទៅដល់ជីវភាពអីផ្សេងៗជាដើមពីជ្រុងសម្ដេចវិញពុទ្ធសាសនាសម្ដេចក៏បានសិក្សាកំពុងពុះច្រើនមែនទែនពីសាកលវិទ្យាល័យ Harvard សម្ដេចយល់ឃើញថាមួយផ្នែកនៃការសិក្សាស្រាវជ្រាវអ្នកដែលរិះគន់ផ្សេងៗគួរតែប្រើប្រាស់ការរិះគន់តាមបែបបច្ចេកទេសឬក៏ការប្រើប្រាស់រិះគន់តាមបែបជេរគ្នាអាមឹងជាដើមសម្ដេចប្រជាជាតិយើងនេះវាសោកសង្រេងនឹងប្រមាណឆ្នាំមកនោះវាយូរណាស់ទៅហើយកាត់ចេញទៅពីយើងបែកបាក់សាមគ្គីគ្នា
តើយើងមានហេតុផលអីទៀតដើម្បីធ្វើឲ្យប្រជាជាតិនឹងមិនឯកភាពគ្នាគណៈគណៈវាអត់មានទេព្រោះសក្តិទុកដែលយើងឆ្លងកាត់មកតាំងពីធ្លាក់នគរមករហូតដល់ឆ្នាំ1975ហ្នឹងឆ្នាំ1975ហ្នឹងគឺយើងខុសមនោគមគ្នាហ្នឹងបងមនោគមនយោបាយហ្នឹងអត់មានអ្នកណាផ្សេងទេយើងគ្នាយើងយល់គ្នាគណៈគណៈហើយរឿងប្រេជីកនេះជាយោបល់អាត្មាប្រសិនជាបើអស់លោកអ្នកសិក្សាស្រាវជ្រាវបើសិនជាអស់លោកប្រឆាំងថាអស់លោកអ្នកមិនពេញចិត្តថាវាមិនល្អអស់លោកអ្នកសិក្សាទៅមើលគណៈរឿងវាយ៉ាងម៉េចហើយកាលពីដើមឡើយតាំងពីមិនតាន់មានការប្រកាសជីកតាំងពីនេះបើមានបើតាមអេដមឧបសុនយន្តលោកថាតាំងពីព្រៃហ្នឹងវាមានយូរណាស់ទៅហើយហ្នឹងវាព្រៃបុរាណហ្នឹងកណាតាំងពីមានប្រមាណពីហ្នឹងហើយកណាចូលចំនួន1000ជិត2000ឆ្នាំហ្នឹងកណា1000ណា1000 2000ឆ្នាំរហើយកណាកណាចឹងតើវាមានហេតុផលអីបើសិនជាអស់លោកអ្នកមិនពេញចិត្តអញ្ចឹងគួរតែសិក្សាស្រាវជ្រាវគណៈតែបើអស់លោកអ្នកគ្មានសមត្ថភាពស្រាវជ្រាវថាទេគម្រោងនឹងធំណាស់ខ្ញុំមិនយល់ទេអញ្ចឹងលោកស្ដាប់អ្នកជំនាញគេបញ្យល់ទៅមើលណាគណៈគណៈពេលខ្លះរបស់ណាស់របស់ខ្លះពេលខ្លះទៀតអ្វីដែលយើងមិនពេញចិត្តមិនប្រកាសថាមិនត្រូវទេណាគណៈហើយអ្វីដែលយើងពេញចិត្តក៏មិនប្រកាសថាវាត្រូវដែរគណៈណាព្រោះវាមិនមែនតាក់ទងរឿងចិត្តយើងទេវាតាក់ទងនឹងសច្ចភាពនៃគម្រោងនៃហេតុការណ៍នោះគណៈហើយរដ្ឋាភិបាលបានបញ្ជាក់ច្បាស់ហើយថានឹងវាមានផលប្រយោជន៍សម្រាប់ជាតិយើងសម្រាប់កូនចៅយើងតចំនួនហើយមានហេតុផលច្រើនទៅទៀតអានឹងយើងស្ដាប់ប្រសាសន៍ថ្នាក់ដឹកនាំប្រទេសមានប្រសាសន៍ហ្នឹងត្រូវហើយណាគណៈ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 សម្ដេចគណៈសូមបញ្ចប់ខ្លីមកវិញថាក្នុងពុទ្ធសាសនាមានជាភាសាបាលីមួយសូត្រថាសាមគ្គីសាមគ្គីហ្នឹងតបោសុខੰដែលមានន័យថាការសាមគ្គីហ្នឹងគឺនាំឲ្យមានក្តីសុខនាំឲ្យមានការរីចម្រើនអញ្ចឹងនៅក្នុងបរិបទនៃការវាប្រហាគ្រប់ជ្រុងជ្រោយជាពិសេសពីប្រទេសជិតខាងដែលមិនចង់ឲ្យយើងមានប្រជាហ្វូណនហ្នឹងអំឡុងពេលនេះប្រជាពលរដ្ឋមិនថាជាប្រជាពលរដ្ឋធម្មតាឬក៏ពីធម្មតារហូតដល់ថ្នាក់ដឹកនាំកំពូលរហូតដល់ប្រសង់ឲ្យជាដើមថាតើគួរតែបង្កើតលក្ខរបៀបមួយនៃការគិតដើម្បីឲ្យការសាមគ្គីគ្នាជាធ្លុងមួយដើម្បីឲ្យគម្រោងនឹងដំណើរការទៅល្អប្រសើរហើយគឺវាជាមោទនភាពមួយសម្រាប់ប្រពៃជាតិរបស់យើងដែរសម្ដេចប្រទេសយើងអាចរីចម្រើនបានអាស្រ័យដោយសារមនុស្សពីរក្រុមទី1រដ្ឋាភិបាលទី2ប្រជាពលរដ្ឋគណៈព្រះបានដូចគោមនុស្សអញ្ចឹងគណៈយើងដើរជុំគ្នាអញ្ចឹងបានអូសរទេះនឹងទៅបានយ៉ាងណាមិញប្រសិនបរដ្ឋាភិបាលលោកប្រឹងហើយលោកធ្វើហើយឲ្យប្រជាពលរដ្ឋមិនគ្រប់គ្រងប្រទីញទៅឆ្វេងប្រទីញទៅស្ដាំគណៈប្រឆាំងចេះប្រឆាំងចុះរដ្ឋាភិបាលធ្វើប្រមាថធ្វើណាគណៈវាមិនស្រួលទេគណៈហើយឧទាហរណ៍ថាប្រសិនបើគម្រោងទាំងអស់ហ្នឹងរដ្ឋាភិបាលលោកធ្វើក្នុងហេតុផលមិនសម្រាប់ជាតិក៏ពិបាកអញ្ចឹងមានន័យថាគម្រោងណាមួយដែលធ្វើសម្រាប់ប្រទេសជាតិទាំងអស់ហ្នឹងគឺប្រជាពលរដ្ឋហើយនិងរដ្ឋាភិបាលហ្នឹងគឺលើកយើងត្រូវប្រកាសស្មារតីគ្នាឥឡូវរដ្ឋាភិបាលលោកសម្រាប់គម្រោងធ្វើនឹងហើយគណៈគណៈអញ្ចឹងពលរដ្ឋហ្នឹងតែថ្មគឺថាដូចអត់មានស្អីស្មុគស្មាញដល់អសោះរឿងទាំងអស់នេះបើសិនជាគិតថាឥឡូវយើងជីកព្រែកយើងដឹកទំនិញចេញយើងមានផលចំណេញច្រើនយើងរួចហេតុផលថា
ខ្ញុំនេះទៅប្រឆាំងណារបស់ដែលវាល្អហ្នឹងគណៈគណៈមិនអញ្ចឹងគណៈអញ្ចឹងប៉ុន្តែតាមមើលសន្ទុះនៃការយល់ឃើញក្នុងការជីកប្រេកនេះគឺមានការសន្ទុះហើយវាផ្សារភ្ជាប់ទៅនឹងមោទនភាពជាតិដែរគណៈដែលពលរដ្ឋដែលប្រទេសរបស់យើងមានផ្លូវទឹកមានអីសពបែបយ៉ាងក្នុងការចរាចរទំនិញហើយវាជាទ្រព្យសម្បត្តិរបស់ជាតិវាមិនមែនជាផុសរបស់របៀបវាមិនមែនជារបស់នរណាម្នាក់ទេវាបើនិយាយតោះនេះវាជាឆ្នាំងបាយដែលចិញ្ចឹមកូនចៅយើងតជំនាន់គណៈហើយយើងយើបើសិនជាយើងនិយាយឲ្យខ្លីនោះណាអ្នកដតីធម្មតាមនុស្សលោកកាលណាតើយើងធ្វើល្អយើងធ្វើបានប្រយោជន៍ច្រើនមានអ្នកមិនសប្បាយចិត្តអានឹងជារឿងធម្មតាទេគណៈគណៈហើយបើសិនបើគេចំណែនហើយយើងមិនធ្វើទៀតអានឹងយើងនៅតែក្រអញ្ចឹងទៅយើងរួមវិធីពឹងទៅគេនឹងហើយយើងប្រជាជាតិមួយដែរយើងត្រូវរួមវិធីក្រោកឈួរឡើងមានឯករាជ្យភាពផ្នែកខាងសេដ្ឋកិច្ចផ្នែកខាងនយោបាយការទូតអីសពបែបយ៉ាងនេះជាសច្ចានុមត្តនៃព្រះនគរមួយគណៈយើងជាប្រជាជាតិមួយមានសេចក្តីថ្លៃថ្នូរមានវប្បធម៌ដែរគណៈអញ្ចឹងបើយើងត្រូវតែប្រឹងការកសាងជាតិយើងមិនអាចកំណត់ខ្លួនឯងថាខ្លួនឯងត្រូវតែក្រអញ្ចឹងរហូតទេអត់ទេហើយនគរមួយណានគររីចម្រើនមួយមិនមែនកើតចេញមកពីការជប់របស់អាទិទេពទេវាកើតចេញអំពីបញ្ញាញាណនិងទេពកោសលរបស់ថ្នាក់ដឹកនាំរបស់ប្រជាពលរដ្ឋនៅក្នុងនគរហ្នឹងបានធ្វើឲ្យនគរហ្នឹងរីចម្រើនគ្មានប្រទេសណាមួយទៅបួងសួងព្រះអាទិទេពឲ្យមកជប់ចេញនេះចេញនោះអត់មានទេវាកើតចេញអំពីការខំប្រឹងប្រែងរបស់ថ្នាក់ដឹកនាំរបស់ប្រជាជាតិហ្នឹងរបស់មនុស្សនៅក្នុងប្រទេសហ្នឹងគណៈនិយាយឲ្យខ្លីថាបើសិនជាប្រទេសនឹងរីចម្រើនមានន័យថាទេពកុសលផ្នត់គំនិតនៃពលរដ្ឋនោះនៃប្រទេសនោះមានសាមគ្គីភាពកាន់ណាហើយគេមានបញ្ញាគេមានការអប់រំខ្ពស់បានធ្វើប្រទេសឲ្យរីចម្រើនកាន់ណាហើយបើសិនជាប្រទេសនោះមិនសូវរីចម្រើនអានឹងយើងមានបញ្ហាផ្លូវចិត្តរបស់យើងការអប់រំរបស់យើងតែបើយើងកំពុងតែធ្វើប្រទេសយើងឲ្យមាំឲ្យរឹងប៉ឹងឲ្យសុខសบายអានជារឿងដែរអូយវាជារឿងចាំបាច់ហើយត្រូវតែគ្រប់គ្រងហើយបរទេសទោះយើងធ្វើមិនគ្រប់គ្រងដែរបើគេមិនពេញចិត្តនឹងយើងហើយនោះណាហើយយើងក៏មិនចាំបាច់ខ្វល់ផ្លូវចិត្តគេច្រើនបែបដែរព្រោះអានេះយើងធ្វើដើម្បីកូនចៅយើងផ្ទះរបស់យើងថានៅក្នុងដែនអធិបតេយ្យភាពរបស់យើងជើបើផ្ទះរបស់ខ្ញុំគ្មានដងគ្រាន់ខ្ញុំជីកដងឲ្យកូនចៅខ្ញុំប្រើហើយវាទៅតោះអីមិនចឹងណាវាមានកន្លែងតោះដែរសម្រាប់នេះបើគណៈឯងមិនពេញចិត្តអានឹងរឿងរបស់នេះឯងខ្ញុំជីកដងឲ្យកូនចៅខ្ញុំប្រើគណៈមិនចឹងគណៈចឹងព្រោះគណៈសម្ដេចគណៈសូមផ្សារភ្ជាប់ពាក្យសាមគ្គីនឹងទៅជាមួយនឹងពាក្យសន្តិភាពកាលពីកន្លងទៅថ្មីថ្មីនេះខ្ញុំប្រកាសទៅប្រជុំនៅពូអាវនៅខេត្តហៃណាននៃសាធារណរដ្ឋប្រជាជនចិនប្រមុខដឹកនាំរបស់អង្គការសហជីវជាតិ UN នឹងលោកប៉ាងគីមុនបានលើកឡើងនៅពាក្យមួយគឺស្នើឲ្យថ្នាក់ដឹកនាំពិភពលោកទាំងមូលគិតអំពីសន្តិភាពគិតអំពីការប្រវត្តិសេដ្ឋកិច្ចថានឹងត្រូវហាក់ការគ្នាធ្វើយ៉ាងណាដើម្បីឲ្យប្រទេសនីមួយៗមានសន្តិភាពជានិរន្តរភាពតែម្ដងហើយទន្ទឹមក្រោយមកក៏សម្ដេចហ៊ុនសែនសម្ដេចតេជោហ៊ុនសែនលោកក៏ឡើងធ្វើសន្ទរកថានៅទីនោះផងដែរដោយលើកករណីសិក្សាជាក់ស្ដែងថាប្រទេសកម្ពុជាជាគំរូនៃការកសាងសន្តិភាពអញ្ចឹងបើសិនជាក្នុងករណីប្រជាជនយើងសហការគ្នាបង្កើតជាការមូលផ្ដុំគ្នាថាតើឲ្យស្ថិរភាពនៃសន្តិភាពនៅក្នុងប្រទេសយើងនិងការអភិវឌ្ឍសេដ្ឋកិច្ចនឹងរីកចម្រើនទៅមុខល្អប្រសើរដែរទេតាមបែបពុទ្ធសាសនាសម្ដេចសន្តិភាពវាអត់សង្គ្រាមគណៈ
ហ្នឹងអត់ទៅអត់សង្គ្រាមវាមានឱកាសឲ្យពលរដ្ឋរបស់យើងហ្នឹងអភិវឌ្ឍខ្លួនបានគណៈកាលណាពលរដ្ឋមានឱកាសក្នុងការអភិវឌ្ឍក្នុងការទទួលការអប់រំវាធ្វើឲ្យសង្គមហ្នឹងរីកចម្រើនតាមរយៈសេដ្ឋកិច្ចវប្បធម៌ប្រពៃណីសន្តិសុខអីសពបែបយ៉ាងជំនឿសាសនាជំនឿសាសនាអីទាំងអស់ហ្នឹងវានៅក្នុងប្រទេសហ្នឹងវាគ្រប់ជ្រុងយើងមិនអាចលើកមួយជ្រុងបានទេគណៈឧទាហរណ៍ថាបើពេលមានសង្គ្រាមដូចនៅក្នុងជីវិតអាត្មាអីកាលពីកុមារភាពឆ្លងកាត់សមរភូមិអ្នកស្រុកបាត់ដំបងហ្នឹងថ្ងៃណាក៏ហូបបាយត្រង់សេដែរគណៈមានឱកាសណាទៅសាលាបើទៅសាលាសិទ្ធិទៅហាននៅពេញសាលាហ្នឹងបាញ់គ្នាទាំងថ្ងៃទាំងយប់ហ្នឹងគណៈគណៈអញ្ចឹងសន្តិភាពនេះវាជាគ្រឹះវាជាដូចជារឹសកែវមួយនៃសង្គមដែរសន្តិភាពគឺស្ងប់ស្ងប់អារឿងការកាប់សម្លាប់អីទាំងអស់ហ្នឹងឯងគណៈគណៈឥឡូវស្រុកយើងវាស្ងប់ហើយសង្គ្រាមហ្នឹងវាចប់ហើយវានៅសល់តែយើងធ្វើយ៉ាងម៉េចឲ្យទឹកដីរបស់យើងហ្នឹងមានការរីកចម្រើនគណៈទេមានការរីកចម្រើនហើយយើងមិនមែនធ្វើមួយថ្ងៃបានទេមិនមែនធ្វើមួយខែបានទេមិនមែនធ្វើមួយឆ្នាំបានទេរាប់ទសវត្សអាចប្រើសន្តិវត្តទៅទៀតដល់ដើម្បីកសាងនេះដីមួយដុំហ្នឹងឲ្យខ្លាយទៅជាដីមាសដីពេជ្រហ្នឹងគណៈមិនយើងមិនជប់ដីនឹងឲ្យទៅជាពេជ្រទេណាគណៈមិនជប់ដីនឹងឲ្យទៅជាមាសទេណាមានន័យថាបើពលរដ្ឋរបស់យើងនឹងមានការអប់រំខ្ពស់យល់អំពីបរិបទនយោបាយបរិបទពិភពលោកបានចិត្តរបស់នៃចិត្តរបស់ពលរដ្ឋម្នាក់ៗដែលបានទទួលការអប់រំហ្នឹងឯងនោះឯងជាកម្លាំងជលកលដ៏ធំដែលអាចធ្វើនគរទាំងអស់ហ្នឹងឲ្យក្លាយទៅជានគរមួយដែលរីកចម្រើនបានអញ្ចឹងសន្តិភាពហ្នឹងសំខាន់គណៈបាទលោកនាងជាទីមេត្រីយើងសូមបញ្ចប់ភាគមួយទាំងនេះសិននិងបន្តចូលវគ្គ2ដែលយើងលើកពីចំណុចសំខាន់នៃការត្រិះរិះពិចារណាជុំវិញការលើកឡើងរបស់បរទេសជុំវិញប្រជិច្វូណនដេជូបាទ